យើងចូលមកកាន់ project របស់យើងលើ file index នៅលើ file about us ប្រកាសជាមាន title ទៅនេះគេហៅ title title ហ្នឹងគឺព័ត៌មានអំពី page នីមួយនេះនីមួយអញ្ចឹងទៅនឹងវាមានការប្រែប្រួលដោយសារតែរបស់យើងយើងបង្កើតតាមមួយ file មកអីគេតាមមួយ file នេះហ្នឹងមក layout វាតែមួយហ្នឹងអញ្ចឹងវាមានការផ្លាស់ប្ដូរពេល page ផ្សេងផ្សេងហ្នឹងអញ្ចឹងយើងចាប់ផ្ដើមបង្កើត year វា year គឺបង្កើតចំណងឲ្យវាមានដៃយ៉ាងម៉េចបាទអញ្ចឹងយើងប្រើគេយើងចុច2 add បាទ add year នេះឃើញទេវាលោតមកអញ្ចឹង add year អញ្ចឹងយើងលុបនេះមួយវិញដោយសារវាចុចវា syntax ណា OK តោះអញ្ចឹងយើងទៅយើងប្រើពាក្យថៃបាទថៃ title យើងឃើញទេអញ្ចឹង title ទៅហ្នឹងវានឹងប្រែប្រួលប្រែប្រួលវានឹងប្រែប្រួលនៅលើ file ហ្នឹងវានឹងប្រែប្រួលអញ្ចឹងនៅពេលហ្នឹងយើងចង់ឲ្យ about us នេះនេះឃើញទេអញ្ចឹងនៅពេលដែលយើង run គេនេះនៅពេលដែលយើង run គេយើង run នេះឃើញវាចេញអីគេនេះចេញអីគេបាទចេញ local address ហ្នឹង ID address ហ្នឹងតែយើងចង់ឲ្យវាពណ៌នាអំពី page ហ្នឹងអញ្ចឹងដើម្បីពណ៌នាបានយើងបានបង្កើតវាឲ្យវា dynamic ហើយអញ្ចឹងយើងត្រូវការយកទៅនេះទៅ search នៅកន្លែង year នេះអញ្ចឹងយើងចូលមក index យើងប្រើពាក្យគេបាទ ses យើងចុច2 session OK នេះ session select ទេ session ខាងក្រោម OK selection session OK នេះបាទបាទយើងឃើញទេអញ្ចឹងយើងប្រើពាក្យគេ title ប៉ុន្តែទៅនេះយើងក្បៀសមួយក្បៀសមួយយើង assign តម្លៃដែលយើងចង់ show ហ្នឹង OK home បាទនិយាយថា home page home page អញ្ចឹងដោយសារតែ session ហ្នឹងទៅនឹងយើងប្រើ session បើកហើយនឹងបិទក៏បានដែរប៉ុន្តែដោយសារតែវាពណ៌នាខ្លីយើងមិនបាច់ប្រើបិទទេយើងប្រើតែប៉ុណ្្នឹងឯងអញ្ចឹងពេលទៅហ្នឹងយើងចូលមកគេនេះឃើញមានជា address ឃើញទេប៉ុន្តែនៅពេលដែលយើង add វាយើងចុច enter វាចេញ home page អញ្ចឹងចូលចូល about us slash about us វា show about us អត់វាអត់ show ទេតែបើយើងចង់ឲ្យវា show យើងទៅចូល page អីគេយើងចូល page about us យើង session យើងទីទៅចុចបាទចុច2ចុច2 session OK ចុច2 b session OK តោះ b session មកតែដោយសារវាតែមានតែមួយ line យើងមិនបិទទេកាលណាមានច្រើន line យើងបើក session និងបិទ session OK តែពេលមានតែមួយ line យើងដាក់ថាថៃបាទថៃ title ទៅនេះយើងដាក់អីគេគឺ b យើងអាសាញតម្លៃវាគេ page about page OK បាទ about page ចឹងទៅ OK បាទអញ្ចឹងពេលដែលយើងចូលមក about អូនេះឃើញទីតាំងហ្នឹងវាអត់ត្រូវដដែលឃើញទេប៉ុន្តែនៅពេលយើង add session នេះវាយើង enter វា about page អញ្ចឹងបើមាន page ដល់50យើងបង្កើត session នៅក្នុង page មួយបង្កើត session title វាទៅមានព័ត៌មានពី page ហ្នឹងអញ្ចឹងមែនទេយើងបាន page យើងបាន dynamic content មួយ dynamic page មួយបានហើយជាគេជា master page ដែលយើងបង្កើតឈ្មោះថា front end OK sorry កូដរបស់យើងនៅណានេះ front end នេះអញ្ចឹង front end គឺជា page មួយជា page default មួយសម្រាប់យើងហៅទៅប្រើដោយបើយើងរៀន HTML យើងមាន page 10យើងមាន link កាត់ link ទាំង10ដែរទៅកាន់អីគេកាន់ site ទៅកាន់អីហ៎មែនអត់តែដល់ពេលយើងនេះយើងចាប់ដើមយើងបង្កើតតែ page មួយរូប master page ធ្វើ page មួយជា master បន្ទាប់មកនៅក្នុង page about us page index ឬក៏ page អីផ្សេងផ្សេងក៏ដោយយើងអាចទៅសេគេហៅលើកឲ្យទៅតាមអ្វីដែលយើងចង់បានហើយយើងគ្រាន់តែហៅវាមកប្រើ OK។